្ញុំគណៈសមាភិបលើកយកប្រធានបទមួយតទៅនឹងសេចក្តីសុខ4យ៉ាងសម្រាប់អ្នកគ្រប់គ្រងផ្ទះដែលយើងគួរស្វែងយល់ថាទៅធ្វើម៉េចដើម្បីបានសេចក្តីសុខតាមទស្សនៈរបស់ពុទ្ធសាសនាសេចក្តីសុខ4យ៉ាងដើម្បីបានសេចក្តីសុខក្នុងជីវិតជាអ្នកគ្រប់គ្រងផ្ទះជាគ្រហស្ថហ្នឹងពុទ្ធព្រះអង្គសំដែងទី1គឺអដ្ឋិសុខអដ្ឋិសុខមានន័យថាសុខកើតចេញពីការមានលុយមានកាក់មានទ្រព្យសម្បត្តិសម្រាប់ចិញ្ចឹមជីវិតបើយើងអត់លុយអត់កាក់ដែលខ្ចីបុលគេនឹងវេទនាណាមិនបានសុខទេចឹងខ្ញុំបាច់ត្រូវតែមានចំណេះជំនាញសម្រាប់ប្រកបមុខរបរចិញ្ចឹមជីវិតផឹងប្រែងតស៊ូធ្វើម៉េចឲ្យបានចំណេះមួយណាពិតប្រាកដមុខការមួយណាឲ្យពិតប្រាកដដើម្បីរកប្រាក់ចំណូលបណ្ណារោប្រាក់ចំណូលនឹងក៏ត្រូវរកដោយសុចរិតទៀងត្រង់ដែរកុំទៅលួចឆក់ប្លន់ធ្វើបាបកេងប្រវ័ញ្ចគេមិនបានសុខទេជាពិសេសជៀសវាងចំនួនខុស5ប្រការលក់មនុស្សលក់គ្រឿងសត្រាវុធចិញ្ចឹមសត្វលក់វាអាចចំណេញមែនប៉ុន្តែវាប៉ះពាល់ជីវិតណ៎ចិញ្ចឹមទៅគេយកទៅសម្លាប់តែហ្នឹងមិនល្អទេហើយនឹងលក់ថ្នាំពឹសថ្នាំពុលហើយនឹងលក់ស្រាឥឡូវសម្បូរស្រាមែនតើលក់វាចំណេញប៉ុណ្ណាឧបករណ៍គ្រោះថ្នាក់ដល់អ្នកទទួលទានណ៎អាចជាជំងឺផងអាចជាគ្រោះថ្នាក់ចរាចរណ៍អាចជាអំពើហិង្សាអញ្ចឹងបើអាចជៀសបានគួរតែជៀសសក់ព្រោះមានទ្រព្យសម្បត្តិប៉ុណ្ណាទ្រព្យហ្នឹងបានមកដោយសុចរិតដល់ទី2លោកហៅថាភោគៈសក់មានន័យថាសុខកើតពីការចេះប្រើប្រាស់ទ្រព្យហ្នឹងឲ្យបានត្រឹមត្រូវតែខ្លះរលួយបានប៉ុន្តែទៅផឹកស៊ីស្រីញីលបែងដាច់យប់រហូតចឹងទៅអាហ្នឹងវាប៉ះពាល់ដល់សេចក្តីសុខផ្ទាល់ខ្លួនបំផ្លាញសុខភាពហើយប៉ះពាល់សេចក្តីសុខក្នុងគ្រួសារទៀតខ្ញុំគណៈជួបជាមួយបងប្រុសម្នាក់នោះគាត់រោស៊ីបានប៉ុន្តែដល់ពេលរោស៊ីបានគាត់សែបគប់មនុស្សខុសចឹងគាត់ក្រៅអូខេផឹកស៊ីស្រីញីរាល់ថ្ងៃតែជាលទ្ធផលគឺថាដួលហ្មងដួលអាមុខរបរក៏ដួលអាសេចក្តីសុខក្នុងគ្រួសារហ្នឹងក៏មានបញ្ហាទៀតអញ្ចឹងត្រូវប្រើប្រាស់ទ្រព្យសម្បត្តិហ្នឹងឲ្យត្រូវយកទៅធ្វើអីចាំម៉ែចាំឪចាំប្រពន្ធកូនឲ្យរៀនសូត្រហើយនឹងធ្វើបុណ្យធ្វើទានជួយសង្គ្រោះដល់សង្គមខ្លះទៅដល់វត្តអារាមអីចឹងទៅដល់ទី3លោកហៅថាអនៈណសុខសុខដោយសារមិនជាពាក់បំណុលពាក់លុយគេជាពាក់លុយគេពិបាកអង្គភ័យវព្រួយវខ្លាចដល់ថ្ងៃវាគ្មានលុយសងគេវាវល់ជុំការខ្ចីត្រឡប់ត្រលិនការទៅជាដើមទៅជាការជុំវាវល់មែនតើអញ្ចឹងបើអាចកុំជាពាក់គេប៉ុន្តែអ្នករស់ស៊ីគេថាខ្ញុំកណ្ដាលរស់ស៊ីមិនឲ្យជាពាក់គេមិនបានថាបើជាពាក់ចុះប៉ុន្តែថាមានលទ្ធភាពសងគេវិញហើយបើកុំជាពាក់គេវត្តករហូតដល់ថ្នាក់អត់មានអីសងអាហ្នឹងទុកហើយទុកមែនតើដល់ទី4នោះលោកហៅថាអនៈវច្ចៈសុខសុខព្រោះមិនធ្វើអីខុសច្បាប់មិនធ្វើអីខុសក្នុងធម៌មិនទៅលួចមិនទៅឆក់មិនទៅប្លន់មិនទៅចាប់ប្រពន្ធកូនគេទេអាហ្នឹងបើធ្វើអញ្ចឹងយើងចេះតែភ័យព្រួយបារម្ភខ្លាចគេមកសងសឹកឬក៏ខ្លាចច្បាប់ខ្លាចបលិសមកដាក់ទោសដាក់ទណ្ឌយើងតែប៉ុន្តែអំពើខ្លះអត់ខុសក្នុងច្បាប់ទេប៉ុន្តែខុសធ្វើថាខឹងគេចំណែនគេស្អប់គេអត់
អត់ខុសទេអត់ខុសក្នុងច្បាប់ទេខាងគេគេមិនចាប់ដាក់គុកប៉ុន្តែវាមុំមកវាក្តៅក្រហាយវាពិបាកចិត្តចឹងទៅវើលវាយស្មុគស្មាញតុកស៊ីក stress អីចឹងទៅអាហ្នឹងក៏វាមិនបានសុខទេត្បិតថាមានលុយត្បិតថាអត់ជាពាក់លុយគេប៉ុន្តែថាវាមិនបានសុខតាមផ្លូវចិត្តចឹងអានេះសំខាន់ណាស់រៀនរក្សាកាយហ្នឹងក៏មិនឲ្យប៉ះពាល់អ្នកដតីវាចាហ្នឹងក៏មិនឲ្យធ្វើឲ្យអ្នកដតីក្តៅក្រហាយប៉ុន្តែចិត្តហ្នឹងក៏រីករាយសប្បាយព្យាយាមសាងអំពើល្អគុណធម៌រក្សាចិត្តហ្នឹងឲ្យបានធំធៅទៅជីវិតហ្នឹងបានសុខហើយនេះជាសេចក្តីសុខ4យ៉ាងរបស់កុហកអ្នកគ្រប់គ្រងផ្ទះអដ្ឋិសុខសុខព្រោះមានទ្រព្យភោគសុខសុខព្រោះចេះប្រើប្រាស់ទ្រព្យឲ្យបានត្រឹមត្រូវអនៈសុខសក់ព្រោះមិនជាពាក់លុយគេបើជាពាក់គេត្រូវមានលទ្ធភាពសងអាអ្នកវាជាសក់សក់ព្រោះធ្វើអីដែលមិនខុសច្បាប់និងមិនខុសក្នុងធម៌អានឹងមានទាំង4ហ្នឹងជីវិតនឹងបានសុខដែរអនុមោទនា